ស្គរដៃសបាយណាបាត់នេះអា Check your body let go to crazy yes អត់ក៏មកទេអាបាត់ឈួតឲ្យមានដងអាទីបាត់ចាប់ដើមហៅអង្គmaster attraction អាម៉ែរួយអធិប្បាយបន្តិច law of attraction វានៅក្នុងគេហៅថាកន្សោម law of the universe តែម៉ែរួយគឺជា master master លំដាប់ master បែប attraction បានជោគបច្ច័យបំផុតតិចទៀតបំបែកអកតកម្មពិភពលោកឥឡូវសូមបំបែកអកតកម្មប្រទេសកម្ពុជាសិនតែតិចទៀតខ្ញុំនឹងដល់ទៅលើលំដាប់ពិភពលោកអូខេបាទI love you all ណាអះអញ្ចឹងអ្នកដែលប្រើច្បាប់ស្រូបទីនជោគជ័យគឺអ្វីដែលមកមុនមិនរួចនិយាយហើយនិយាយទៀតគឺចំនួនទឹកលុយលុយក្នុងហោប៉ៅមានប៉ុន្មានពីមុនក្រនៅតែក្រដដែលមិនរួចចាអូហូកូនប្រៀនមនុស្សបាននោះនេះនោះហេតុអីកូននៅក្រដដែលដោយសារអីកូនធ្វើមិនបានសម្រេចកូនបានតែទ្រឹស្ដីតែមិនរួចចាមិនរួចចាកូនអត់បានបរៀនអ្នកណាទេតែហេតុអីលុយក្នុងហោប៉ៅកូនវាចូលម្លេះហើយកូនក៏ចេញចែកម្លេះខ្លះៗដែរអូខេកូនដើរត្រូវ flow ចាកូនដើរត្រូវ flow របស់ចក្រវាលគឺលុយស្រោបងាយជាងគេហើយលឿនជាងគេច្បាប់ស្រោបទាញមិនរួចនិយាយហើយនិយាយទៀតគឺវោះបានងាយបំផុតគឺលុយតែមិនមែនលោក and លោកអូខេអញ្ចឹងគឺយើងធ្វើបានជោគជ័យគឺលទ្ធផលមានអញ្ចឹងមានតែមាត់មានតែទ្រឹស្ដីលទ្ធផលមិនដកចេញមកគេដឹងថាយើងជោគជ័យលើវិធីច្បាប់ស្រុកទៀតអូខេអូហូសៀងដាំងឡើដឺមានអ្នកឆាតមក Master Key ត្រូវកញ្ញីអស់លឺពេកចុចលេខ88មកទៅដល់ content របស់យើងមានកងគាត់ឆាតមកម៉ែរួយទ្រាំមិនបានទេហេតុអីពួកគាត់នៅក្នុងអន្លង់នឹងទៀតអ្នកសេរីមុនម៉ែរួយនាំឆ្លងទៅដល់ស្ទើទៅដល់ក្រោយហើយតែអ្នកមកតាមម៉ែរួយក្រោយនេះ inbox មកចង់ផ្ទុកអញ្ចឹងឯនេះសុំយកជាមេរៀនមកម៉ែចាហេតុអីកូនមើលម៉ែរួយគ្រប់វីដេអូទាំងអស់ហេតុអីកូននៅតែមិនទាន់ជោគជ័យហេតុអីជីវិតកូននៅដដែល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 
ហេតុអីឮមែនរួចនិយាយតែអ្នកនេះជោគជ័យបងនេះជោគជ័យបងនោះជោគជ័យហេតុអីគេជោគជ័យហេតុអីខ្ញុំនៅដដែលតើយើងមានដឹងខ្លួនទេថាយើងធ្វើអីខ្លះខ្ញុំដឹងវីដេអូគេឲ្យមើលខ្ញុំមើលអស់ហើយ21ថ្ងៃ version 1 version 2 6 ថ្ងៃអភិនេហាឥឡូវឈានដល់ master 12 master key តើហេតុអីជីវិតកូននៅដដែលអះអញ្ចឹងថ្ងៃនេះសំបកស្រាយឲ្យកូនបានយល់ថាកូនខ្វះអីអាអូខេ88ទៅ3ចំណុចអ្នករៀនមុនដឹងហើយតែរៀនទៀតកូនរៀនសាំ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 ដល់អញជាប់ខួរក្បាលភាពជោគជ័យមនុស្សម្នាក់ពឹងផ្អែកម៉ែរួយអត់ដឹងទេណាគេពឹងផ្អែកប្រមាណតែអានេះបាត់ពិសោធន៍តខ្លួនសូមប្រាប់ថាមុននឹងប្រើពាក្យថាជោគជ័យដោយសារអីយើងមានលទ្ធផល show up ភាពជោគជ័យអត់អាចវាស់គ្នាបានมันអាចទៅវាស់ជាមួយអ្នកនេះมันបើកទៅវាស់ជាមួយអ្នកមាននៅស្រុកនេះស្រុកនោះប្រទេសនេះប្រទេសនោះគ្រួសារណាគ្រួសារណាភាពជោគជ័យយើងវាស់មិនបានទេតែសូមយើងវាស់លើខ្លួនយើងថាពីមុនយើងបំណុលពីមុនយើងក្ររហាមអាឡូវយើងមានស៊ីយើងអស់បំណុលមានលុយផ្ញើធនាគារមានក្រុមហ៊ុនមានគ្រប់បែបយ៉ាងមានផ្ទះនៅមានគ្រប់បែបយ៉ាងអានេះហើយគេហៅថាភាពជោគជ័យនៅក្នុងជីវិតតែហាមយកទៅវាស់ជាមួយអ្នកនេះអ្នកនោះភាពជោគជ័យវាស់គ្នាមិនបានសំទឿនឲ្យហើយកុំយកភាពជោគជ័យរបស់មនុស្សម្នាក់ទៅប្រៀបធៀបនឹងភាពជោគជ័យរបស់មនុស្សម្នាក់ទៀតព្រោះដំណើរជីវិតមនុស្សម្នាក់ខុសគ្នាអ្នកខ្លះមានដើមទុននៃជីវិតអ្នកខ្លះអត់មានដើមទុននៃជីវិតដូចម៉ែរួយអត់មានដើមទុននៃជីវិតទេចុះបើម៉ែរួយទៅវាស់នឹងអ្នកមានដើមទុននៃជីវិតម៉ែរួយទៅជីវិតទៅជោគជ័យមួយឆ្នាំទៅវាស់មួយអ្នក10ឆ្នាំហ្មងវាអត់ទេដំណើរជីវិតខុសគ្នាខួរក្បាលខុសគ្នាការគិតខុសគ្នាអញ្ចឹងហាមវាស់ជាមួយគ្នាអូខេណា create មួយនេះអះ3ចំណុចគាត់ inbox មកគាត់ថាគាត់អនុវត្តគ្រប់យ៉ាងតែគាត់មិនបានលទ្ធផលហេតុអីជីវិតកូនគាត់នៅដដែលអាខទី1ឲ្យទៅសួរថាម៉ែរួយប្រាប់ហើយថាអតោហេអតណោនាថោខ្លួនទីពឹងខ្លួនខទី1គឺខ្លួនពីពឹងខ្លួនត្រូវជឿជាក់លើខ្លួនឯងត្រូវអនុញ្ញាតឲ្យខ្លួនឯងចង់ជោគជ័យដូចគេចង់មានជីវិតប្រសើរឡើងដូចម៉ែរួយតើយើងអនុញ្ញាតឲ្យជឿជាក់លើខ្លួនឯងហើយឬនៅថាយើងនឹងធ្វើបាត់ដូចម៉ែរួយឬបងបងដែលជាមេក្រុមឬអ្នកផ្សេងដែលគាត់ជោគជ័យលើវិថីនឹងដែរកូនចាកូនយល់ច្រឡំខុសអីទេឬគ្រាន់តែមើលម៉ែហើយជោគជ័យណូអញ្ចឹងមនុស្សមកប្រទេសដែលគាត់មានជីវភាពម៉ែរួយមិនបាច់វាស់នឹងអ្នកមានជាងទេម៉ែរួយសុំវាស់ជាមួយអ្នកដែលជីវភាពគាត់ក្រោមយើងអញ្ចឹងគាត់រកគាត់ឃើញវីដេអូម៉ែរួយមួយនេះគាត់ជីវិតគាត់ដូរហ្មងឯកូនគាត់ដូរហ្មងឯមាសស្នេហ៍មិនមែនទេលើខ្លួនអូនព្រះសម្មាសម្ពុទ្ធទ្រង់មានមកទ្រង់និយាយថាបណ្ដោយទៅខ្ញុំអត់ចេះភាសាហ្នឹងឯងអតោហេអតណោនាថោខ្លួនទីពឹងខ្លួនសួរថាអូនថាអូនអនុវត្តម៉ែរួយអត់ជឿអត់បានអនុវត្តអីទេអត់មានបានធ្វើអីទេឲ្យរីករាយក៏មិនបានរីករាយដែរឲ្យប្រឡែងຕົកសុកវានឹងចូលកូនក៏អត់បានប្រឡែងຕົកដែរកូននៅអោបបៀមវានៅដដែលតើមែនរៀមមិនមែននៅបៀមຕົកដែរកូនចាឲ្យអរគុណលុយក្នុងកប៉ាល់អរគុណមុខរបរដែលមានអរគុណគ្រប់យ៉ាងដែលមាននៅក្នុងផ្ទះកូនអរគុណនៅអរគុណបានមួយថ្ងៃអរគុណបានម្ដងស្អែកឡើងអត់ទេចង់អរគុណពេលហ្នឹងឲ្យមានធ្លាក់ខ្ពស់មកចំនឹងមុខនៅពេលហ្នឹងសួរថាភាពជោគជ័យមួយឆ្នាំមិនសាងបាននេះឥឡូវវាចូលមួយឆ្នាំជាងហើយមួយឆ្នាំមិនសាងបានចាអូនមួយថ្ងៃអូនចង់ដូចគេឡាម៉េចអូនមានស្នេហ៍ស្និតអូនចង់ដូចគេម៉េចអូនធ្វើមួយថ្ងៃវាស់នឹងគេធ្វើមួយឆ្នាំតើអូនវាស់គ្នាបែបម៉េចចង់គេមនុស្សរាប់ពាន់អ្នកដែលដើរតាមម៉ែរួយនេះ1900អ្នកជាងនេះមែនមានច្រើនជាងហ្នឹងបើឡាយពេលយប់មានច្រើនជាងហ្នឹងតែម៉ែរួយតនេះពេលណាសុំចេញពេលហ្នឹងមើលតាមក្រោយចុះហេតុអីគេមានជីវិតដែលប្រសើរឡើងហេតុអីអ្នកគ្រូ HD មានផ្ទះមានឡាននៅអស់បំណុលមានផ្ទះដល់តា2មុខរបរមានអ្នកតាមមានអ្នកមើល KK ហេតុអីអ្នកគ្រូស៊ីណា
អាចឲ្យបងប្អូនម៉ែឪឈប់លក់បាយទាំងអស់មិនបាច់សាប់មន់ទៀតទេមកនៅក្បែរកូនជួយមើលតែកូនកូនទៅបានហើយចាំយកប្រាក់ខែស្មើលក់បាយពីមុននៅអូឡាំពិកអានេះមកពីស្អីហេតុអីអ្នកគ្រូជេសីកាឥឡូវអូហូជីវិតប្រសើរឡើងម្លេះណោមកពីអីគេអនុវត្តមិនមែនយើងបានតែត្រឹមស្ដាប់ហើយចោលយើងមិនជឿជាក់លើខ្លួនឯងផងហ្នឹងអូយមើលតបងបងប្រកែប្រកែខ្ញុំមិនអាចដូចគាត់ទេអឺអាហ្នឹងចាំជាតិក្រោយចាំដូចគេជាតិនេះមិនបាច់ដូចទេព្រោះយើងមិនហ៊ាននឹងជឿផងហ្នឹងថាយើងនឹងបដូរជីវិតអ្នកគ្រូអេឌីពីនារីរោងចក្រអ្នកគ្រូស៊ីណាពីអ្នកអីអ្នកកាប់មន់សាប់មន់អ្នកគ្រូជេននីមកពីខេត្តជាស្ត្រីមេផ្ទះអត់សក់អង្ក្លើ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 នៅក្នុងផ្សារឥឡូវមានផ្ទះល្វែងម្នាក់មួយតម្លៃ 30,000 ដុល្លារសួរថាមកពីអីមិនមកពីគេប្រឹងប្រែងគេអនុញ្ញាតខ្លួនឯងហើយគេជឿជាក់លើខ្លួនឯងទេឬឲ្យអរគុណអរាល់ថ្ងៃ21ថ្ងៃមិនធ្វើមួយថ្ងៃបាត់មួយថ្ងៃឬអវិជ្ជមានចូលមកតែយើងរីលាស់បានប្រមាណហើយតែយើងធ្វើបានប្រមាណឥឡូវទៅសួរខ្លួនឯងកុំមកឆ្ងល់មិនបាច់ត្រឡប់មកសួរម៉ែវិញទេថាហេតុអីកូនប្រើមិនបានផលឥឡូវទៅសួរខ្លួនឯងថាមួយថ្ងៃធ្វើបានប្រមាណដងមួយអាទិត្យធ្វើបានប្រមាណដងមួយថ្ងៃគិតឬអវិជ្ជមានប៉ុន្មានដងហើយដែរជឿជាក់លើខ្លួនឯងទេដែរជឿជាក់លើខ្លួនឯងទេថាខ្លួនឯងនឹងមានបានខួរក្បាលនេះទៅសួរខួរក្បាលមើលថាហើយខួរក្បាលមួយនេះមានដែរជឿអត់ថាខ្លួនឯងនឹងមានថ្ងៃភ្លឺស្វាងមានផ្ទះវិឡាមានផ្ទះល្វែងតម្លៃរាប់សិបម៉ឺនដូចគេនៅដែរជឿទេដូចអ្នកគ្រូសុភ័ណ្ឌត្រីនេះដឹកបន្ទិញឡានថ្មីថ្មីគាត់កេះឆ្នាំមុននៅតែជានារីរោងចក្រនៅឡើយទេគេជេរក្បាលប្រឹកងៀតហេតុអីគេដូរដោយសារអីទៅសួរគេមើលទៅស្ដាប់គេមើលថាគេដូរការគិតអីខ្លះគ្រប់យ៉ាងចូលមកវិជ្ជមានមិនរួយប្រាប់ឲ្យឆ្វេងឆ្វេងស្ដាំស្ដាំអ្នកដែលរៀនហើយមិនអនុវត្តស្មើមិនបានរៀនអ្នកដែលមើលហើយមិនបានយកទៅធ្វើតាមស្មើនឹងមិនបានមើលកុំមើលល្អជាងຕົកពេលមើលរឿងកំ្លែងຕົកពេលមើលរឿងដែលវាសបាយភ្នែកមួយគ្រាទៅល្អជាងកុំមើលអីកុំមើលអីខាត់ពេលមើលធ្វើអីមិនរួយក៏ខាត់ពេលស្រែកក្តែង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 ទៅលេងលឹងលៀនអស់ហើយនេះរត់ទៅច្រៀងកលេងបរោះដែលសាស្រែកហ្នឹងហើយហេតុអីអ្នកទាំងអស់គ្នាធ្វើលទ្ធផលឲ្យមើលមានមុខមកសួរខ្ញុំបែបនេះទៀតខ្ញុំឃើញហើយពេតអត់មិនបានចេញមកដាក់មកតិចសិនត្រូវជឿលើខ្លួនឯងហើយទៅអនុវត្តទៅបើមិនបានទេម៉ោងនេះមកផ្ទះគ្រូរួយឲ្យ coaching free 3ម៉ោង 3,000 ដុល្លារឥឡូវដែរទទួលណាអ្នកណាឆាតមកក៏មិនទទួលដែរឥឡូវទៅធ្វើហើយថតជីវិតមកឲ្យខ្ញុំមើលផងខ្ញុំជឿអូមិនបាច់ថតទេគ្រាន់មកដល់និយាយជាមួយនឹងដឹងហើយថាអ្នកឯងជ្រាបប៉ុណ្ណាអាចដឹងនៅខទី1ជោគជ័យអាតោហេអាតណោមានថាមិនមែនគេបៀមបាយយកទៅបចុកយើងទេម៉ែចាម៉ែជោគជ័យម៉ែគាត់ណាកំងកូនថាកូនកូនជោគជ័យកូនជោគជ័យមែនណូម៉ែម៉ែជោគជ័យម៉ែតាពីបាយស័ក្តិសិទ្ធឲ្យកូនញ៉ាំកដាលមាត់ម៉ែម៉ែកូនជោគជ័យមិនមែនយើងត្រូវចេះតាពីឲ្យលេបខ្លួនឯងទោះបីម៉ែរួយតាពីឲ្យតែអញមិនខ្ចីលេបអញមិនលេបអញຕົកនៅបៀមហ្នឹងបៀមដល់ស្អុយមាត់នៅហ្នឹងទៅមែនអត់បៀមឲ្យស្អុយមាត់កក្រុកនៅហ្នឹងក៏មិនមានថ្ងៃនឹងបានបាយចូលក្នុងក្រពះអ្នកដែរអញ្ចឹងខ្ញុំជាគ្រូខ្ញុំជាអ្នកដើរមុនខ្ញុំត្រួសត្រាយមុនខ្ញុំគ្រាន់តែចង្អុលផ្លូវឲ្យអ្នកដើរអូហូប្រាប់កឡុកកលៀតគៀនកោះអស់ហើយនៅតែមិនយល់ខ្ញុំមិនដឹងធ្វើម៉េចឲ្យអ្នកយល់តទៅទៀតទេញ៉ាំឆ្អែតមិនញ៉ាំហាវអូខេយល់ clear ជឿជាក់លើខ្លួនឯងហើយអនុវត្តដោយខ្លួនឯងម៉ែរួយអនុវត្តម៉ែរួយបានផលតឯងហ្នឹងអូខេអ្នកទាំងអស់គ្នាមិនអនុវត្ត I don't care អញអាយអត់ដឹងទេព្រោះថាអាយអនុវត្តអាយទទួលលទ្ធផលរាល់ថ្ងៃគ្រប់ជ្រុងគ្រប់ទិសគ្រប់ទីគឺជួយឧបត្ថម្ភរហូតដល់សារអីខ្ញុំគឺជាអ្នកអនុវត្តខ្ញុំបរៀនអ្នកខ្ញុំអនុវត្តខ្លួនឯងដែរតែបើអ្នកមិនអនុវត្តអត់ដឹងទេអ្នកអត់បានផលតែម៉ែរួយបានណាបរៀនឲ្យអនុវត្តបរៀនឲ្យបានអនុវត្តលទ្ធផលពេញខ្លួននេះរាល់ថ្ងៃនេះគេឈ្មោះសោកសាយមានតែអ្នកស្រឡាញ់លុយចូលគ្រប់ទិសម
mình tha tư ná cả chỗ là chứ nhóm bao ai lôi hồ chỗ cũng tức tư ưu đó tư ấy san tư nè đây bà châm tê nọt đây anh chỗ là không tức mở à khua khó ba lắm miên tài rướng với chầm miên chỗ là với chầm miên máu chăm hay tuốt anh chăm hay tuốt là sắc chân tự á chắc ba này ổ cực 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 hát anh ấy với chầm miên anh chắc bày đôi chay hay nhịch hay tuốt hay quạt chào dừng phơ ban nữ à tì pì nhóm chưa đã cứu nhóm Rosie tăng phim bấy rồi lá lưu bro ăn bấy khai ban xâm rạch ban mãn mơn ôn comment phong à tì pì chưa chạy lơ ấy à nẹ đào mentor trời ơi ôn mơ nẹ cứu ôn chưa chạy lơ nẹ cứu rồi trời hai bro khu rồi miên là tập hóa ở côn mơ thoa mặt đá bờ sân chỉ nhóm niệm khluôn khi nhóm toa khi nhóm bắt bài cột vàng ba màu bị chập bắp sôi tiếng nơi ca đào tam cần lốn cru cru chập bắp sôi tiếng đài nơi vật tây thái cru dịch tà chỉ mô để linh thông mong dương mơ chỉ vật quát quát pi mà phay bát rồi hốt đỏ miên bầm nó rồi hốt đỏ quát miên ban rồi thằng ngày nè lối quan liên này quan liên bạc chân khi nhom anh vượt tam quạt khi nhom mơ quạt thả chỉ vượt quát quạt mơ quạt thở bảy bảy tại khi nhom cứ chỉ niệm anh vượt đỏ óc cha quạt chưa chạy thả quạt đường miên quạt giấy tông quạt miên mà phay ba thả quạt đường miên mà rồi liên khi nhom chưa nhom anh vượt khi nhom bàn đôi khi niệm miên khỏi cái tru thai pleu ai hời niệm đa môn thoa mà đa bờ sân chìa ôn trong tay vật tay thay máy ruồi dây hai dây tia cướp video bờ sân chỉ dương miên nhẹ chẳng ôn pleu tha ôn tay pleu nè đa tay đọc máy miên cẩn lộc ôn kịch mà chuyên đáy bầy máy ôn đa tay mộc tiết buồn máy ôn cắt đâm ôn cắt chuyên ôn ọt chuột nâng cẩn lộc cho bà ôn nơi sốc sốc vu tay ọt đăng thập pleu cây miên cẩn lộc ôn bị bạ giảng nè nên cứ chỉ ca đại miên modeling nâng miên nè đại dương đa tam nhóm sông sport thập hiệp chụp chơi bao nhóm ọt men sang máu đời khuôn nè anh nhóm ọt vô con sờ bát tay nhỉ kêu bao nhóm miên nhóm đăng con à lời pram pon hay mà khi nhóm đăng con ọt bị chặt khi nhóm rồng lắc cropé thập hiệp chụp chơi rồi bao anh mình men anh sang máu đời khuôn anh bao anh khi miên modeling anh mơ tới anh khi miên thằng ngày đi men chốc chơi đó bên này ở đây mà bắt kêu chào lên chốc chơi đó bên này ở đây mà phải kêu thả dương cả màu bị khang ná đi bậc công miên kê dương đang khẹn lông bờ má này tụ bây dương riêng chuyển lôi đôi kêu rung ấy cả đói chuyển lôi mong ấy quạt men tại dương nơi tận đằng con nhưng mà đại ban tự riêng free nhưng chai lôi nè chai lôi giải hàm tông về riêng mau mà đang ở bờ má mới này bờ má kêu nè nơi Tony Robbins thì tại Tony Robbins còn thì chậm lật đại dương bắt tòa bắt xóm ấy buộc thai dương đằng ở hai dương từ riêng Tony nắng dương còn từ bệnh thai tay nhom hiên sợ bát hiên sợ bài hiên sợ cha hiên thì dây một lớn một ấy gần dây thả phiệt chốc chơi khi nhom mình men khi nhom sang mau đời mình này ai khi nhom miên men thò khi nhom miên mẹ đó khi nhom miên kêu đại quạt chuối bầm phơi phơi đời ca châu riêng tam course hai bờ sân chỉ khi nhom riêng hai khi nhom bập phơi khi nhom mình ăn là vọt ấy tê khi nhom đê chậm hình hình chậm chốc chay anh chốc chay đê nhom có ăn miên ngày đi đài chân chồ chậm khi tp cứ miên mentor đỏ lõ miên crew đỏ lõ để dân tờ đào tạm chân tờ rơ mơ và tòa pi mai rồi khu phê ở hiện sớm máy cái thạc crew bài mai rồi mơ tao quạt chốc chay khang pe miên crew hd crew jenny crew jesse crew sina crew à hoàng mala ô hô sắt tận nẹt chốc chay miên lôi sàn sàn căn khnông đáy ấy mình bên quạt ấp miên ấy sắt tận miên tẹt tòng pin nơ tẹt máy mày tòng pin nơ tẹt chun à lơ miên tẹt miên lang luôn ai ở hai tớ đào tam quạt tớ mơ vì thấy này cá đào này chỉ vật bạc quạt đã quạt đào mệt mệt à chân rơ từ crew miền chậm nay 50% tại khuôn dương gì khuôn dương miền chậm nay 50% nửa phim chụp chay bờ sân chỉ nhom mơ tại crew ok crew pi nè năng chỉ crew bỏ nhom tại mini ở thời ấy sao mini đây đây đua ô hô crew biến mouse ấy anh vừa chạy lôi hai anh nhặt quạt tay anh đê tam à rắm pleasure
អូហូប៉ិននេះគ្រប់ហើយដំបងបែបមានក្រុមហ៊ុនបើកបោកបានមួយតំណាងចាយចាយ100 200អ្នក300អ្នកមុំហើយអឺគ្មានថ្ងៃនេះតែខ្លួនយើងយើងព្យាយាមនឹងសម័យអត់មែនព្យាយាមទេសម័យខ្ពស់សម័យធំចង់បានធំចង់ធំធាត់ជាងនឹងចង់រីកជាងនឹងចង់ល្អជាងនឹងចង់មកបែកអកតកម្មអឺគេធ្វើបានអញក៏ធ្វើបានគេធ្វើមិនបានអញធ្វើបានហើយមើលអូហូសំដីថ្លៃណាស់ស្ដាប់អភិនេហាគេធ្វើបានអញធ្វើបានគេធ្វើមិនបានអញធ្វើហើយមើលពាក្យមួយហ្នឹងខ្ញុំស្រឡាញ់ម៉ែជន់អ្នកអស្ចារលើភពលោកបើសិនគេគិតថាអូដូចអាយស្ទាយដូចអឺអីម៉ាសាកាបឺតដូចអីគេបងប្អូនតកោរៃមើលបើសិនគេឡៃគិតថាអូយគេធ្វើមិនបានទេគេធ្វើមិនបានទេអញក៏ធ្វើមិនបានដែរអញក៏ធ្វើមិនបានដែរគ្មានថ្ងៃហ្នឹងទេគ្មានថ្ងៃហ្នឹងទេមែនអត់មនុស្សយើងត្រូវប្រូក្រាមខ្លួនឯងត្រូវគូសផ្លូវដើរឲ្យខ្លួនឯងត្រូវជឿជាក់លើខ្លួនឯងនេះហើយគឺជាសម្ដីដាស់សតិខុស10អភិនិហាថ្លៃមហាថ្លៃឡើង222ដុល្លារអ្នកណាចូលមិនទាន់សោកស្ដាយទៅទៀតឡើងរាប់ពាន់ Member 7300ឯងប្រហែល100កាក់ខ្វល់តែខុសនឹងវាថ្លៃពេលជីវិតខ្ញុំនៅក្នុងនឹងទាំងអស់ Idea គ្រប់យ៉ាងចេញមកពីផុសពីគំនិតដែលយើងដើរឆ្លងមកអញ្ចឹង222ចូលមិនទាន់តិចទៀតឡើងដល់500 1000ណា10អភិនិហាលឹះជោគវាសនាអឺតើមើលកូនសិស្សខ្ញុំឡើងពីខុសនឹងទាំងអស់មើលគូនឹង21ថ្ងៃអភិនិហាអូឡើងតុបជាប់ទី3អះទី2ជឿលើ mentor ជឿលើគ្រូអះគ្រូសិស្សមានផល50-50ទី1ជឿលើខ្លួនឯងទី3អីជឿលើវិធីច្បាប់ស្រូបទៀនសុំសបុនសច្ចាលើលោកនេះថាជីវិតរួយដោដោយសារច្បាប់ស្រូបទៀនអរគុណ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 មហាអរគុណបើមិនស្គាល់ពីច្បាប់ស្រូបទៀនទេអូម៉ែចៅជីវិតបែបនេះរោមួយឆ្នាំមិនបានទេមិននឹងទៅគាស់ជីវិតបែបម៉េចមកទេសួរថាអូនទៅរៀននៅក្នុង YouTube អះឥឡូវសូមអានខមមិននេះមួយចាំតដល់ហ្នឹងម៉ែរួយខ្ញុំមានវិបត្តិគ្រួសារខ្ញុំជាស្ត្រីមួយម៉ាយខ្ញុំល្ងងណាស់ចង់ជួបម៉ែរួយឲ្យម៉ែរួយបង្រៀនខ្ញុំផងម៉ែរួយអត់ចាំនិយាយប្រវត្តិអីច្រើនទេម៉ែរួយគ្រាន់ដឹងថាឆ្លងលងាឆ្លងក្តៅឆ្លងគ្រប់សពមកហើយឆ្លងមកទាំងអស់ជីវិតគ្រួសារក៏ធ្លាប់មានហើយចា៎តែសុំមិនបកស្រាយច្រើនពោះជីវិតផ្ទាល់ខ្លួនថ្ងៃដែលខ្ញុំលំបាកខ្ញុំគ្មានអីទាំងអស់ខ្ញុំអត់មានគ្រូណាមកប្រាប់ខ្ញុំចុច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 ទេខ្ញុំមកបានទៅ coaching មួយអ្នកណាទេបងគឺខ្ញុំមើលវីដេអូបែប free free បែបគ្រូគ្រូគេធ្វើ free នៅថៃដូចគ្នាអញ្ចឹងបងមានតួនាទីទៅមើលវីដេអូដែលគេ free 21ថ្ងៃផ្លាស់ប្ដូរជីវិត version 1 version 2 21ថ្ងៃអភិនិហាបងនឹងដឹងហើយថាជីវិតបងត្រូវទៅរស់នៅបែបណាតទៅទៀតបងត្រូវចាប់ផ្ដើមពីណាបងត្រូវរឹងមាំពីណាកូនសិស្សខ្ញុំម្នាក់ៗដែលគាត់ផ្លាស់ប្ដូរមិនមែនមកជួបខ្ញុំគ្រប់គ្នាទេជួបអ្នកដែលមានដែលគាត់ជាតំណាងធំធំទេដែលបានជួបអញ្ចឹងសួរថាបើសិនជាបងឡាយតែចាំមនុស្សម្នាក់ទៅ coaching វាអត់អាចទេបើខ្ញុំនិយាយហើយបងមិនយល់ពីច្បាប់ស្រូបទាញសម្ដីខ្ញុំគឺអត់មានន័យទេបងសាបលើយលោកត្រាបងទៅមើលឲ្យយល់សិនថាច្បាប់ស្រូបទាញគេនិយាយពីអីហើយចាំមក coaching អីចាំនិយាយនេះតាមក្រោយបងលុយគាត់មើលមុខដែរឥឡូវមកម៉ោង1000ក៏មិនមែនថាលុយមិនមានតម្លៃទេមានតម្លៃ1000អ្នកខ្លះធ្វើការងារ3ខែទៅបានលុយ1000ហ្នឹងតែសម្រាប់ខ្ញុំមកម៉ោង1000ខ្ញុំអត់ទទួលទេដោយសារអីខួរក្បាលរបស់ខ្ញុំត្រូវការរឿងវិជ្ជមានដើម្បីបន្តជីវិតទៅមុខទៀតព្រោះខ្ញុំមិននៅប៉ុណ្ណឹងខ្ញុំត្រូវទៅនៅឲ្យខ្ពស់ជាងហ្នឹងខ្ញុំត្រូវទៅតាមក្តីសម័យខ្ញុំគ្រប់ចង្ហៀនពីមួយកម្មទៅមួយកម្មបានហើយដាក់ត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 ខ្ញុំអត់អាចមកធ្លាក់ជាមួយអ្នកណាម្នាក់អញ្ចឹងលុយអ្នក1000ដុល្លារបើធ្វើឲ្យខ្ញុំធ្លាក់ខួរក្បាលរបស់ខ្ញុំត្រូវមកស្ដាប់រឿងអវិជ្ជមានរបស់អ្នកក៏ខ្ញុំសុំមិនយកព្រោះខួរក្បាលខ្ញុំអាចផលិតលុយបានរាប់រយលានទៀតខ្ញុំជឿបែបហ្នឹងអញ្ចឹងលុយ1000មិនមែនមិនថ្លៃថ្លៃ
តែខួរក្បាលខ្ញុំវាថ្លៃជាងនឹងការមកស្ដាប់រឿងអវិជ្ជមានអញ្ចឹងមិនប្រាប់ថាឲ្យបិទត្រចៀកសេះកុំស្ដាប់រឿងគេច្រើនពេកបើចង់ផ្លាស់ប្ដូរឃើញទេសុបិនតែគេមកនិយាយប្រាប់ឲ្យឲ្យលុយមិនស្ដាប់ផងហើយអ្នកទាំងអស់គ្នាត្រចៀកអីនេះអញ្ចឹងមកនេះធ្វើទៅកវល់រួយនេះធ្វើកវល់រួយពាក់ឲ្យអីឲ្យវាធ្ងន់តាភៀបមានបានបានហើយរាល់ថ្ងៃខ្ញុំធ្ងន់តាភៀបមានបានទេខ្ញុំពាក់កវល់មួយនេះខ្ញុំដាស់សតិខ្លួនខ្ញុំថាអញធ្ងន់តាភៀបមានបានអញអត់ទៅស្ដាប់រឿងគេធ្ងន់តែរឿងគេសួរបានអីមកវិញឃើញអត់តាជាមានតម្លៃប៉ុណ្ណាខ្ញុំគិតថាតាជារបស់ខ្ញុំមុននឹងស្ដាប់រឿងអីមួយដល់តាវាថ្លៃណាស់បានស្ដាប់អ្នកខ្លះស្ដាប់រឿងអត់សំណំនិយាយដើមគេអូពីនេះពីនោះមីនេះវិញចេះវិញចោះអូស្ដាប់ឮល្អណាស់តែខ្ញុំសុំស្ដាប់ឮតាពាក្យថាមានយកមកពាន់មកឲ្យយករឿងអវិជ្ជមានមកឲ្យក៏មិនយកដែរដោយសារអីតាជាវាថ្លៃស្ដាប់ហើយចងចាំយកមកម៉ែអញមករសុំចូលភ្ជុះចូលរាល់ដងដែលស្ដាប់រឿងគេហ្នឹងតែតែមានរឿងចូលរហូតមានបបិសោតចូលឲ្យរហូតបាត់ខ្ញុំមិនយកលុយហ៎មែនអត់បើសិនជាស្ដាប់ហើយអត់មានអីអាណាមិនចូលមួយថ្ងៃមក coaching 2-3 អ្នកមួយថ្ងៃ2-3000មួយថ្ងៃ2-3000មួយថ្ងៃ2-3000ថ្ងៃណា5អ្នកអីទៅចង់ដាច់ខ្ចល់ម៉ែសាប់ស្ដាប់មក4ថ្ងៃក្រោយមកអូយអញហើយចូលមកឲ្យគ្រប់ទឹះអញ្ចឹងមិនខ្ញុំអត់យកលុយកុំថាខ្ញុំក្អេងក្អាងយីមីនេះអួតក្ដែងក្ដែងមានអ្នកមក coaching អត់មានឲ្យតែបើកតែដោយសារអីរឿងអវិជ្ជមានគ្រូពេទ្យមិនដែលអ្នកជាណាទៅរកពេទ្យទេគ្រូទាយមិនដែលអ្នកមានអូចាក់ដំបងតរោគ្រូទាយឯងមានអ្នកក្រតរោគ្រូទាយអ្នកជាពាក់គេតរោគ្រូទាយអ្នកជំងឺតរោគ្រូពេទ្យចុះខ្ញុំហ៎អ្នកព្យាបាលអីអ្នកដោះស្រាយបញ្ហាគេសួរថាអូយម៉ែកូនមានណាម៉ាក់កូនមកនិយាយប្រាប់ឲ្យម៉ែស្ដាប់កូនឲ្យម៉ែ1000ស្ដាប់រឿងកូនលេងអត់មានទេប្តីរត់ចោលដីនោះអូអ្នកខ្លះប្តីស្លាប់ដោយសារនេះនោះអូម៉ែចៅខួរក្បាលឯងអូយមកវិញកូនមកវិញម៉ែឈប់យកលុយហើយម៉ែសុំទោសឲ្យគាត់ទៅមើលវីដេអូផ្លាស់ប្ដូរចូលខុសបរិញ្ញចូលខេមចូលសាខាសាលាទៅមែនអត់មែនទេសមទេសមអត់នឹង10000ឲ្យស្ដាប់ហើយលេងមរសុំចូលខ្លួនឯងជុះចូលមកវឹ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 កសមទេអត់សមទេអញ្ចឹងបានសុំផ្អាកអូខេអញ្ចឹងបងអូនគួរយល់ទៅមើលវីដេអូបងស្រីខ្ញុំក៏ធ្លាប់មានវិបត្តិគ្រួសារដែរខ្ញុំមិនមែនមិនធ្លាប់មានទេប្រកាសមកធ្លាប់មានទៅមើលបងខ្ញុំដើរមើលគេដូចគ្នាមើល free បានលទ្ធផលបដូរជីវិតចាំចូល course online ដែលបងលុយអារឿង coaching ចាំនិយាយគ្នាតទៀតអាហ្នឹងអស់តទៀតអស់ជឿលើច្បាប់ស្រូបទៀតជីវិតមួយនេះដូចនិយាយមិនអញ្ចឹងស្បាត់ស្បែវត្តណាទៅបានក៏បានដាក់អត់ថាជីវិតខ្ញុំគ្រប់បាតគ្រប់ស្តាងនៃជីវិតគ្រប់បាតគ្រប់ស្តាងគ្រប់ក្រាក់គ្រប់សេនដែលចូលមកក្នុងជីវិតគឺបានមកពីច្បាប់ស្រូបទាញច្បាប់ស្រូបទាញ Law of Attraction អញ្ចឹងបានខ្ញុំសូមប្រើទៀតខ្ញុំគឺ Law of Attraction Master ខ្ញុំគឺជាគ្រូដែលច្បាប់ស្រូបទាញដែលខ្ញុំស្រូបបានសាហាវបំផុតលើលោកអូឲ្យនៃខ្លួនឯងទៀតលើលោកចង់បាយអកតកម្មលោកថាមីនេះស្រូបមកសាហាវស្រូបជីវិតខ្ញុំខ្ញុំលឺថូនីរ៉ូប៊ីននិយាយថាគាត់5ឆ្នាំបាត់គាត់មានលុយប៉ុណ្ណឹងតែខ្ញុំមួយឆ្នាំខ្ញុំមានលុយអង្កាលថូនីរ៉ូប៊ីនដែលគាត់សាងជីវិតដំបូងគ្រូរបស់ខ្ញុំ5ឆ្នាំបាត់គាត់បដូរតែខ្ញុំមួយឆ្នាំខ្ញុំបដូរតែខ្ញុំស្រូបសាហាវវិញតែនៅម៉ែសិតាមួយទៀតអញ្ចឹងកូនអត់មានចង់ឈ្នះចង់ចាញ់គ្រូឯងតែយើងធ្វើដើម្បីជីវិតយើងចង់ឡើង level ទៅឯងអញ្ចឹងយើងដាក់គោលដៅបន្តទៀតថាយកបាយអកតកម្មលំដាប់ពិភពលោកនៃការស្រូបទៀនអញ្ចឹងច្បាប់ស្រូបទៀនមិនរួចបរៀនហើយហើយច្បាប់ស្រូបទៀនមានអីខ្លះស្អីនឹងបរៀនក្នុង20ថ្ងៃមានទាំងអស់21ថ្ងៃហេតុអីមិនទៅមើលហើយជឿប៉ុណ្ណាដែលមានវត្ថុស័ក្តិសិទ្ធិនៅក្នុងចិត្តដែលជឿឯងជឿលើព្រះពុទ្ធសាសនាខ្ញុំក៏ពុទ្ធសាសនាដែរខ្ញុំកាន់សាសនាព្រះពុទ្ធខ្ញុំទៅវត្តទៅវត្តធម្មតាសាសនាណាក៏ល្អអញ្ចឹងខ្ញុំអត់ខ្វល់តែសាសនាជាតិខ្ញុំកាន់សាសនាជាតិគឺសាសនាព្រះពុទ្ធអ្នកខ្លះក៏ជឿលើព្រះពុទ្ធអ្នកខ្លះក៏ជឿលើអីគេលោកយាយម៉ៅអ្នកខ្លះក៏ជឿលើព្រះអង្គដងការអ្នកខ្លះក៏ជឿលើតាកបងកញ្ញុំ
នេះហើយជាជំនឿដែលយើងឲ្យត្រូវយើងមានលំនឹងនៅក្នុងខ្លួនអញ្ចឹងអ្នកទាំងអស់គ្នាជឿលើច្បាប់ស្រូបទាញប៉ុន្មានភាគរយទៅសួរខ្លួនឯងខ្ញុំជឿ1លានភាគរយជួល10លាន100លានមិនឲ្យជឿក៏ខ្ញុំមិនយល់លុយដែរព្រោះបើខ្ញុំជឿដល់ថ្នាក់នឹងហើយខ្ញុំអាចស្រូបបានសាហាវជាងនឹងស្រូបតែរឿងល្អចាច្បាប់ស្រូបទាញអ្នកឯងគ្មានសច្ចៈក្នុងខ្លួនអ្នកឯងក៏ស្រូបមិនបានអ្នកឯងគ្មានអីគេសច្ចៈទាំង4រលកទាំង5ក្នុងខ្លួនអ្នកឯងស្រូបអីមិនបានអ្នកឯងជាមនុស្សអាក្រក់អ្នកឯងគិតអាក្រក់អ្នកឯងក៏ស្រូបមិនបានអញ្ចឹងឲ្យបន្ទុកខ្លួនឯងថាជឿលើច្បាប់ស្រូបទាញប៉ុន្មានភាគរយហើយជឿដូចម៉ែរួយនៅជឿបែបម៉ែរួយនៅជឿនៅចុះអ្នកទាំងអស់គ្នានៅថ្ងៃសិក្ខាសាលាខ្ញុំនិយាយអ្នកខ្លះស្ដាប់មិនយល់ទាំងអស់គេថាខ្ញុំឆ្កួតអាថាទៅខ្ញុំអត់ខ្វល់តើអ្នកនៅពេលដែលអ្នកធ្វើរឿងអីមួយដូចម៉ែរួយនៅពេលដែលម៉ែរួយមានទុកសោកឬក៏ម៉ែរួយបែបហើយកោដៅនឹងវាធំណាយើងដៃពីរយើងអាចលូកចាក់បានទេចាំសួរចិត្តយើងមិនខ្មិចទេអង្គួរអង្គើឯងរង្គើចុញអញធ្វើអត់បានទេទៅមិនតែម៉ែរួយជឿលើច្បាប់ស្រុកទាញមានពិតអូហូចក្រវាលដឹងតែឲ្យចក្រវាលដឹងតែឲ្យព្រោះយើងជាកូនរបស់ចក្រវាលនេះហើយគឺទីឆ្កាជឿនឹងសធាបែបលំដាប់លៀតភាគរយចឹងអត់ខ្វល់អញ្ចឹងគ្រប់យ៉ាងដែលចូលមកក្នុងជីវិតម៉ែរួយមកបែបអភិនិហាទាំងអស់ដោយសារអីយើងជឿលើច្បាប់ស្រូបទាញយើងជឿលើដៃទី3ដៃទី3គឺជាអវ័យអ្នកខ្លះហៅវត្ថុស័ក្តិសិទ្ធតែខ្ញុំសុំជឿលើចក្រវាលគ្រប់យ៉ាងដែលខ្ញុំបានមកបែបអភិនិហាបានមកបែបមិនបានព្រៀងទុកបានមកបែបមិនគួរឲ្យជឿបានមកលឿនជាងការគិតឲ្យបានមកលើសពីការសុំលើសពីការសុំលើសពីការសុំអញ្ចឹងខ្ញុំអត់មានអង្គើទេហើយចប់ជួមកមកអត់ខ្វល់ដៃខ្ញុំមិនអាចធ្វើបានតែចក្រវាលជាអ្នកធ្វើការជំនួសតិចទៀតយើងនឹងមាន cost ឲ្យចក្រវាលជួយធ្វើការងារជំនួសតែមិនទាន់បើកទេបើកឆ្នាំក្រោយតិចទៀតបើកភាសាចក្រវាលអញ្ចឹងអ្នកណាចង់ដឹងពីជំនឿឲ្យច្បាស់ចូលរៀន course The Magic ឥឡូវមានអ្វីពិសេសអ្នកណាទិញកម្រាលពូកស្ដុកស្ដំមួយឈុត$168ថែមឈុតកេង2ឈុតកម្រាលតិចស្រួលតែតាក់ប្រយតិចតួចព្រោះវាជាសម្លៃកបាស់រោងចក្រប្រាប់មកអញ្ចឹងបើកុំបោកច្រាស់អត់មានបញ្ហាដេកស្ដុកស្ដំថែម course freeតម្លៃ$188 The Magic 12កងចុញ The Magic អើយអើយ The Magic អុយថាថែមទេមិនហ្នឹងនេះអឺកាប់សេរីអា The Magic ក៏ The Magic ហ៎វ៉ៃតែមកឈុត168ថែមខុស188បានឈុតកេង free $80ទៀតយកហេឈុតកំរាគូដូចបាន free ទៅកេងបានខុសហើយចំណេញឈុតកេងពីឈុតហើយចំណេញលុយថែម$20ខ្ញុំប្រកាសត្រឹមតែពាក់កណ្ដាលអីមិនបាច់ពាក់កណ្ដាលខែក្រោយមួយអាទិត្យទៀតអ្នកណាទិញមិនទាន់អត់ទាំងតំណាងទាំងអតិថិជនតំណាងអ្នកណាមិនទាន់ចូល cross the magic ទិញនៅចូលបានបើមិនទិញប្រើខ្លួនឯងទេអត់ឲ្យចូលទេទិញទាន់ទិញទាន់ថ្ងៃទី10ខែក្រោយខ្ញុំបិទ promotion នឹងហើយគឺលេខថែមឲ្យខុសខ្ញុំស្រឡាញ់ណាស់អញ្ចឹងកូនកូនណាដែលមិនទាន់ចូល The Magic 12កង14ថ្ងៃទិញមួយឈុតចូលបានមួយខោះទិញមួយឈុតចូលបានមួយខោះទិញមួយឈុតទៅបានមួយខោះកំរាពុកចាក់ដូច free ដេកនឹងតែជាក់ស្រួលតែសាច់វារៀងបែកទីអានេះនិយាយហើយអត់មានកំរាពុកបែកទេណាពីរដៃពីរបីកភ្លៀងបាន free ហើយវាសាច់ទុនមែនខ្ញុំຕົកខ្លួនឯង30ឈុតព្រោះខ្ញុំអត់អាចចំណាយលុយមកទៅធ្វើបានមិនមែនលុយ $12,000ធ្វើបានហើយក៏មាន100,000ទៅធ្វើបានទេសូមជម្រាបអញ្ចឹងមិនទាន់ឆាប់ទៅថ្ងៃទី10អត់មានទេថ្ងៃទី10អត់មានហ្វ្រីទៀតទេអស់ហើយខ្ញុំថ្ងៃទី10ឈប់លក់ហើយណាអ្នកណាចង់ចូលឈប់ហ្វ្រីហើយអះចង់ដឹងពីជំនឿខុសដែលណែនាំអតីតជនជាទីស្នេហាចង់យកពីច្បាប់ស្រុកទីឲ្យច្បាស់ទៅរៀន14ថ្ងៃផ្លាស់ប្ដូរជីវិតសម្រាយអស់អាចអស់សាច់អ្នកណាចង់កំងជីនីបានជីនីនេះជីនីសាប់ខនឈៀងម៉ៃទៅរៀនខុស12កងរងវង free បានមកឈុតហ្នឹងអ្នកណាដ
ដែលជឿរឿងជំនឿចង់មានជំនឿជំនឿបែបត្រូវរៀន Cost the Magic អ្នកណាជាអ្នកលក់មានខុសកំពូលអ្នកលក់ចប់លុយនិងមានខុសជីវិតស្ដុកស្ដំលាហើយបំណុលបណ្ណ Free ដូចគ្នាមួយឈុត Free មួយ Cost មួយឈុត Free មួយ Cost អូហូចែកលើកនេះចែកសាហាវចែកកប់សេរីដោយសារអីចង់ឲ្យអូខេអញ្ចឹងចង់ជឿលើចក្រវាលនោះទៅមើល cost the magic ដឹងថាជឿលើចក្រវាលជឿលើវត្ថុស័ក្តិសិទ្ធិដែលយើងដេកស្រួលមែនម៉ែ yes ដេកស្រួលណាស់ត្រជាក់លហឹមសាច់ត្រជាក់ណាស់តែហាមបោករុះច្រាស់បោកម៉ាស៊ីនបានតែហាមបោករុះច្រាស់អញ្ចឹងកំរាភុកពីស្ដុកស្ដំមានគ្រប់តំណែងចែកចាយអាចកំងបានថ្ងៃទី10គឺបិទឲ្យទិញគឺលក់ធម្មតាទិញគឺលក់ធម្មតាលែងមានថែម cost អីទាំងអស់អូហូម៉ែរួយសំឡេងជំទាលដល់ហើយណោះជំទាលហ្នឹងឯងអញ្ចឹងបញ្ញាប់ទៅចាបញ្ញាប់បញ្ញាប់ឈុតគេងពីឈុតមកឈុត40ពីឈុត80ហើយតែឈុតគេងថ្ងៃទី8បានមកបានមានណាឈុតថ្ងៃទី8បានមកអញ្ចឹងអ្នកណាចង់ទិញអញ្ជើញហើយចូលខុសបានមួយឈុតមួយខុសមួយឈុតមួយខុស5ឈុត5ខុសងាប់ហើយព្រីចង់1000ដុល្លារអ្នកណាចង់រៀន10អភិនេហាលើសចូលវាសនាឥឡូវតម្លៃ222ហើយតិចទៀតឡើងដល់1000ដុល្លារកុំមកសួរចោះថ្លៃអត់មានថ្ងៃចោះអះអូយម៉ែរួយម៉ានីទីហើយអូហើយចឹងឯនេះយឺតម៉េះកន្ទឹមកន្លះម៉ោងឯងអះចង់ដឹងពីចក្រវាលទៅចាំបានហើយម៉ែរួយទៅហើយទៅញ៉ាំបាយបងអាយភៀនៅតវ៉ាเป็นคน